Bạn mốc bì vị say bộ vò cả nhá. Bên đi chơi lịch phê lùm đập rộng tìm mùi khăn cầm vị thí Miss Universe Cambodia 2020. Cả nhà chôn đẹp xa xâm rào bàn côn mùi hỏi. Mà hà chân chạy chạy ngó cả bị bạn vò tầm miễn cả nhà chôn đẹp xa xôn chấn. Bên vị say bộ vò cả nhà chạc rõ Campuchia. Hỏi bên đi, cả bất trở bàn tùm liên hỏi. Cả bì cả nhà chôn đẹp xa. Bạn mà ngon nơi rút phép chạy tràn sân lấp. Bì chỉ bất cái sân lập bà rồi bọc luôn. Hai cặp bận nút, cơ cả nhà chôn đẹp xa xong ngóng bộ bố côn đầm bố. Tết vừa ai mình miễn vò tầm miễn được khăn vị say sân lập bạc. ໃນក្នុងບັນດາສັງຄົມກັນຍາແລະສາບານສະເສດຖ້າថ្ងៃນີ້ກົ້ນແລະສາສັດບານມື້ຄ້າມື້ថ្ងៃຫາຍໄດ້ດີແອນມາມີຈູນປໍກົ້ນສົກສະບາຍສໍານາງຫຼໍສົກພາບຫຼໍ1ມີກິດຍຸດຂອງປູປາປາດັກຊມູນັ້ນឲ្យກົ້ນມີໄດ້ຖ້າຊມູກົ້ນມີຕັ້ງຊມູປານຶງຊມູມະນຶງຊມູກົ້ນປາຈ້ອງឲ្យກົ້ນແລະສາກິດຍຸດແລະສາບົນສະນຶງຊີພິເສດຄືແລະສານຶງຖ້າຕ້ອມປາມະມາມີແອນເດດີລັບຢູ່ໂຊມັດກົ້ນແລະ
ថ្ងៃនេះថ្ងៃទី15ខែប្រាំពីរឆ្នាំ2022ម៉ោង9:20ខាំកូនដឹងអត់ចាប់ពីថ្ងៃដែលម៉ាក់បានសម្រាលកូនដាក់សាសាអូនបានបីគីឡូ6ខាំកូនដូចជាអំណោយពីព្រះឲ្យមកគ្រួសាររបស់យើងអញ្ចឹងតាំងពីថ្ងៃដែលម៉ាក់ពពោះមានកូនកូនមិនដែលធ្វើឲ្យបាក់ពិបាកម្ដងណាទេ អរគុណណាស់កូនសំឡាញ់អ្វីដែលម៉ាក់ត្រូវធ្វើបន្តគឺការមើលថែនឹងសរសេរនៅលើក្រដាសមួយសន្លឹកនេះដែលជារូបកូនឲ្យល្អបំផុតម៉ាក់មិនសន្យាទេតែម៉ាក់នឹងធ្វើឲ្យបានល្អបំផុតម៉ាក់តែងតែប្រាថ្នាថាកូននឹងធ្វើជាកូនល្អកូនដ៏ឆ្លាតដ៏ពូកែរឹងមាំនិងមានប្រាជ្ញាដោយប៉ាប៉ាកូនប៉ានិងម៉ាក់ចង់ប្រាប់កូនថាពួកម៉ាក់ស្រឡាញ់កូនបំផុត You mean the world to me, you are my everything, my breath, my life and respect to every mom in the world ទស្សនិកជនទាំងនេះគឺជាពាក្យសម្ដីនៅក្នុងនាមជាម្ដាយម្នាក់ដែលបានផ្ដល់ក្តីស្រឡាញ់ទៅកូនហើយស្របពេលដែលស្ថាប័ន Miss Universe ប្រកាសថាអនុញ្ញាតឲ្យស្ត្រីដែលមានប្ដីនិងមានកូនចូលប្រកួតបាននោះអ្នកនាងឈុនរដ្សាក៏បានបង្ហាត់ប្រាប់អ្នកគាំទ្រពីគម្រោងត្រឡប់មកវិញនៅក្នុងការប្រកួតវិស័យពពកកញ្ញាសាជាថ្មីផងដែរគួរបញ្ជាក់ផងថាចំពោះស្វាមីរបស់អ្នកនាងឈុនរដ្សាគឺមិនទាន់ស្គាល់អត្តសញ្ញាណនៅឡើយទេ